នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំអបតទេម្ចាស់សត្រីចាំមានសក្តីសក្តីម្ចាស់សត្រីប្រើគ្រីមឌីអមែនហើយបងនេះវាគ្មានហេតុផលទេកាន់ដៃគ្នានៅមុខបងហើយចង់ឲ្យបងរកហេតុផលទៀតហ៎មកមានសួរគេថាគេកាន់ដៃក្នុងនេះអ្វីអត់នៅចង់រកហេតុផលទៀតហ៎កាន់ដៃគ្នាប៉ុណ្្នឹងហើយនៅចង់បញ្ជាក់ហេតុផលទៀតហ៎នៅក្នុងប្រពៃណីខ្មែរប្រុសហើយនិងស្រីមិនអាចកាន់ដៃគ្នាបានទេទីនេះគឺស្រុកខ្មែរមិនមែនជាអឺរ៉ុបទេណាហើយក៏គ្មានហេតុផលណាមួយដែលឲ្យមនុស្សប្រុសទៅកាន់ដៃមនុស្សស្រីបែបហ្នឹងដែរតែឬមួយក៏នាងគិតថាវប្បធម៌ខ្មែរនេះវាមិនស៊ីវិល័យដូចជាអូនណាភិរាលោកអានឌីណែពួកជើងក្រាន់តែបាត់មករបស់លោកព្រៀមទៅបានហើយខ្ញុំមិនត្រូវការស្ដាប់ហេតុផលរបស់លោកទេខ្ញុំមិនត្រូវការទៀតទេណាមកវ៉ាន់ឌីបើបងអញ្ចឹងខ្ញុំអត់មានអីនិយាយទៀតទេយ៉ាមិនេះខ្ញុំជាប្តីគ្មានអ្វីត្រូវនិយាយជាមួយទេមែនទេតែបើជាមួយនឹងអាជប៉ុននេះវិញជជែកគ្នាតាំងពីថ្ងៃរហូតដល់ល្ងាចមិនចេះអស់ពាក្យនិយាយទេហ៎ជប់សិនភារាអរ៉ៃចង់តណាបងជិតចំការពិតហើយមែនទេបងរស់នៅជាមួយការពិតទេហើយនៅតែម្នាក់ឯងទេខ្ញុំប្រាប់បងទៅចាប់ភ្នែកបងភ្លើងតែខួរក្បាលបងងងឹតឆឹងអស់ហើយហើយក៏គ្មានខ្យល់អុកស៊ីសែនចេញចូលទៀតទោះជាអត់ទៀនប៉ុន្មានដើមហ៎ក៏មិនអាចភ្លឺបានដែរនេះអូនណែណែភិរាភិរាណែភិរាហើយក្មួយស្រីហើយចុះអ្នកប្រុសនោះក្មួយស្រីបងមិនខាញ់ខ្ញុំកំពុងតែឆ្លោះគ្នាទេឆាប់ជិះចេញទៅអូបាត់បាត់បាត់ក្មួយស្រីបាត់បងបងបងដឹងខ្លួនហើយមែនទេបងបងភ្ញាក់ឡើងបងបងភ្ញាក់ឡើងបងភ្ញាក់ឡើងណាម៉ាសុមាកុំបារម្ភពីការខ្លះពេកអីដនមានខលតែបងអូនអញហើយនៅកូនខំព្យាយាមខលទៅដែរប៉ុន្តែវ៉ានីគេបាត់ទូរស័ព្ទចោលតែម្ដងម៉ាពេលនេះប៉ាឯងនៅតែបែបនេះតើយើងធ្វើយ៉ាងម៉េចទៅកូនគិតថាប៉ានឹងដឹងខ្លួនពីគ្រប់ពេលឆាប់ឆាប់នេះសួរតែម៉ាក់កុំបារម្ភអីព្រះជាម្ចាស់អើយសូមជួយប្តីខ្ញុំផងឲ្យគាត់ឆាប់ជាឡើងវិញ
សូមមេត្តាជួយប្តីខ្ញុំផងឲ្យគាត់ឆាប់ដឹងខ្លួនឡើងណាម៉ាសូមកុំបងពីប៉ាពីអីតាមម្ដីទេណាម៉ាណាត្រូវតស៊ូរកអូនរហូតគាត់ខៃស្លាប់រូបបងចង់ឲ្យអូនបានជួយជាមួយនឹងកូនយើងអូនកុំបារម្ភអីបងមិនខំធ្វើកម្មទេនៅនៅរងចាំបងបងភ្លៀតទៅហើយណាចោតថ្ងៃកូនខំតស៊ូដើម្បីរៀងស្មីជីវិតខ្លាប់រូបអូបាត់គីខ្ញុំអើខំអីកូនមានគ្រោះថ្នាក់អញ្ចឹងនោះប៉ាមិនទៅតាមរំមកឯងនៅតាមខេត្តនោះទេហើយប៉ានៅមកមើលឯងតាំងពីម្សិលមិញមកម្ល៉េះកូនក៏ចង់ប្រាប់ប៉ាដែរប៉ុន្តែខ្លាចប៉ាពិបាកចិត្តឃើញប៉ាហត់នឿយមកពីឆ្ងាយអើដេនដេនអូយដេនអូដេនកូនយ៉ាមិនឲ្យកូនអត់ចុកណាប៉ាបងកុំកាត់អីអសោះទ្រាំសិនទៅណាកូនណាណាមើលប្តីកូនទៅប៉ាទៅតាមប៉ែកមកសិនណាមើលគេសុខកុំកាត់អីណាបងបងដេតអូចុកណាទ្រាំទៅកុំកាត់អីអសោះណាបងទ្រាំសិនទៅណាបងបណ្ដនបណ្ដនទៅណាហើយកូនអូហ
ែនឯងក៏មិននៅក្នុងបន្ទប់អញ្ចឹងចាំមែនអូចុកដើមទ្រូងបងត្រង់សិនទៅណាពេលមកដល់ហើយហីអូអូអាចឹងរៃអាយអត់ស្ដាប់បងធំនេះជាលទ្ធផលរបស់ហាយលបងខ្ញុំសុំទោសអូយអូអូអាចឹងរៃយោបាទខ្ញុំដាក់មើលណាខ្ញុំដឹងខហើយលបងហើយត្រូវលុយមានបានការទីឯងនេះវាពិតជាមិនស្គងងាប់មែនលបងមានលុយទេចាំម៉េចគ្មានលុយទេបើមានតែខ្ញុំមកអរគុណហើយបងដនដែលបងមកតាន់